Có bãi chiều. Đã mặc ức bán rồi. Nhìn nâng cơm chăm sọ. Chăm bảo mang tầm nói nè. Cái đá phân nông mùi nên lâu lơ cụ phú lên nè. Chăm thọ rồi các mẹ đó cái mẹ. Tạm bán rồi. Tiếp riêng nhà bị đôi qua thế. Vâng. Chứ là nàng kia tụi bị chọc ấy nó lâu chồng chơi nữa. Ôi cho sưu lắm nè. Ồ, tao đấy. Bà, là tụi tao. Ô, nè, bà xin là mau khai khai chơi, ban khai chơi của tôi tiên mà nè. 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 Đây giờ mới khai, đang thùng. Chứ mà bà nè, mau khai bà xa, ban hộp khai nè. Khai là mẹ khai. Bà bố đời. Lực môn làng mau, vì mà bông bông bay mà đó thì mà bay chăng tao đi phải mình kì chăng ô khai nào chết chôm chết chôm à chết đó là chăng khai đọc em muốn khai đọc chân thì bay chân cái đó này nó nhưng nó pi phát tiền tại pi phát tiền cho kinh tế cho kinh số lấy đi học sạp đại bồ sạp đại bồ này con sạp đại bồ mày ແລະពោតផ្សាយយើងពូខ្លួនឡើងមកអញ្ចឹងបាទដល់ពេលថ្ងៃទី25ត្រង់លឺមានថ្ងៃត្រង់ហ៎បាទអត់មិនថ្ងៃត្រង់ហ៎អោយទៅបើកថ្ងៃអូអញ្ចឹងហើយដល់ពេលល្ងាចពេលនេះរៀងខ្មៅអញ្ចឹងហ៎បាទភាសាប្រែពណ៌ប្រែពណ៌ហ្នឹងអូបាទដូចគ្នាប្រែពណ៌តាមពលិថ្ងៃត្រង់តាមអញ្ចឹងបើកដល់គ្នាហ្នឹងត្រង់ខាងមុខឃើញអញ្ចឹងហ៎យើងទៅដល់ខាងមុខទៀតឃើញវាច្បាស់ទៀតតោះទៅមុខ Nick hậu của mình. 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 Nick hậu bất đừng thế, nè kêu chơi bài đấy nè kêu, nè, prai cái thứ miền bay, miền pram, miền pal, miền pram buồn, vậy, bờ mình miền bờ miền miền lịch sẹ, miền lịch cùi, nè ngay, cái này này miền pram, bờ mình khơi pram, khơi bay, khơi pal, khơi pram buồn, cứ chơi lên là lo, nè cái này, bờ mình cô vất lòng. Tôi kia ông dương chán ខ្មោចមួយរួមណាអ្នកអូនណាវាជិះជុំហ្នឹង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 បាទអឺជិះស្រួលណាយើងមើលជិះនេះគេថាសក់សបាយណាអូនខ្ញុំយកទៅមើលខាងមុខខ្ញុំទៀតមើលខាងនេះវិញគឺឡើងចាំងអូមែនតើអ្នកពូនលឿងចាស់ដូចមាសចឹងហ្នឹងបងតែគាត់ថាយកថ្មនេះប្រភេទថ្មថ្មយើងនេះ អត់ដល់ថាគាត់មិនថាអាចរើសមកអាចជាខ្ញុំថាគាត់យកមកលីខ្លួនឯងហើយបានយកមកគប់យកមកហើយធ្វើជារៀងនៅលើនឹងបដ້ອຍខ្ញុំថាអញ្ចឹងដែរតែថ្មនេះគឺសឹកយើងដាប់ទេលោកអ៊ំសឹកសំអាលោកអ៊ំចាថ្មនេះសឹកដាប់ចាមកមិនទីមានជ័យសឹកដាប់ទេថ្មយើង khăn hề vẫn nè thôi như cật vô mọi chuyện đôi đây sẽ chân nè đây sẽ nó bằng cật vô mặt đá mới thôi chỉ riêng anh đang tạm dừng cưa đấy nè nhầm mình nhập trai vẫn nhầm smart đấy mình chẳng biết năng ôi lô cật sạt nè cha lô cật sạt nè lô ơi lô cá con trâu ប្រាប់ប្រញ្ញាកូនចៅក៏ទៅវៃអីបានមុតខ្លះទៅត្រូវជួបតែនេះឡោះ
យើងធ្វើបានយើងធ្វើបានហើយចាំអាចព្រៀបបានមកផ្ទាំងនេះក៏យកតាំងពីនោះរហូតមកគុំមកកាត់តែមកផ្ទាំងយកយកគុំចូលគ្នាចាំបានបាយគាត់ចាំសុខសប្បាយទៅពីមុខក៏សុខទៅពីក្រោយក៏សុខជាងហៀងក៏ខកសុខសុខលើសុខក្រំស្រុកគុំព្រឹសទីមានតែសាច់បីសុខនោះគឺសុខគ្រប់យ៉ាងខាងក្នុងទៅថតមុនរបស់តឯងទាំងទៅថតជុំគ្នាជុំគ្នាវិញណាចិត្តមួយក៏បានពីរក៏បានបីក៏បានថតនេះថតម្នាក់ឯងមួយ1 2 3ចាខ្ញុំទៅថតទៅយើងអត់ធុកឡើងលុកកាឌីអាសនៈគាត់អញ្ចឹងបាទអញ្ចឹងយើងចេញទៅដៃបើលុកកាឌីលុកបើបាទតែក៏បូជាចឹងមិនស្គាល់គាត់ជាចាញ់ណាចាញ់ដើម្បីឈ្នះគេសុកចិត្តចាញ់ដើម្បីឈ្នះបាទឯងគ្នាតោះអេចិត្តដល់ពូគេចុះណាហើយនេះសោះស្រីស្រីស្អាតនេះសោះនេះស្អាតស្អាតដូចថ្មភ្នំនេះថ្មទីបងស្រីងាយមកលើអត់អីទេអត់អីទេបាត់ថាគ្នាថ្មដាថ្មព្រះអង្គស័ក្តិសិទ្ធថ្ម10នាក់ថ្មលើបាន12នាក់ទេទាំង20នាក់ទាំង20នាក់ហ្នឹងក្រមទៀតអូនៅក្រមក្រមនៅគុំរៈទី4បាត់ឡើងទៅវិញតស៊ូរួចអូយទៅលេងមុខហើយចប់នៅនៅចូលមិនតិចទៀតដល់ធុំពេញមកទៀតតើយើងបានសម្រេចធ្វើអីក៏បានសម្រេចដែរតើបានសម្រេចចានេះសម្រេចបានហត់ទៅដល់លើទៀតមើលអូននេះដល់ដាំងហត់ទេនេះមើលណាដល់ធ្វើធម្មតាថ្ងៃហ្នឹងជាថារដ្ឋថ្ងៃចាធម្មតាតែពួកខ្ញុំអ្នកទៅការមករដ្ឋថ្ងៃហត់ទៅថ្ងៃយើងថាឡើងមករងហើយហត់រងថ្ងៃលេងយើងតែជឿនិយាយលេងចាំតែមិនយល់រឹងមិនចង់នេះលេងទៅចង់សត្វអ្នកទៅកាមយើងមកញ៉ៃញ៉ៃម៉េចកាយថាគេមកទៅថតបានថតបានថតទៅយើងមានមកសម្រាប់ទេលោកលោកក៏ឲ្យយើងសម្រាប់ដែរតាសម្រាប់រួចហើយចាគាត់ទៅចិត្តល្អដល់យើងសម្រាប់ដែរតាមកមានតាមកបន្តទៅមកហ្នឹងមួយអត់ទេមកបន្ត2 10ចូលមកមកមានអីមានណាទស្សនាយើងក៏សម្រាប់ហើយមានតែធ្វើអីទៀតបងគេមិនមកនោះចឹងបានគេចឹងបានសម្រាប់បានអត់ទៅសម្រាប់ណាស់អត់បានទេអត់បានទេយើងនិយាយទៅតំបន់ទីចងឲ្យនៅកន្លែងចងរឹងដូចទេអូចឹងអត់អីទេយើងដេកតាមហ្នឹងទៅជួយជាងគេខ្លះពេលធ្វើស្មោះមិនទៀតហើយចាមើលគ្នាទៅនេះផ្អែកមកនេះមើលចាបាទធូរសង្កេតទៅតិចចាមិនមែនខ្មែរយើងបងទេវាផតបានអូចឹងហ៎ទៅការទីដកគ្នាចឹងដកគ្នាហើយបាទប្រាក់ខែដេយើងមិនមើលការអញ្ចឹងណាប្រាក់ខែក៏បានថ្លៃដែរចាប្រាក់ខែមើលទៅថា60ទៅ60សម្រាប់ឆ្នាំជាងនេះតែ40អូអរគុណជាងទីបាយខ្លួនឯងដាក់អស់ទៅបាក់ទឹកមកគឺដល់ត្រង់ហ្នឹងស្រីខ្ញុំតូចមិនតិចកុំឲ្យផឹកច្រើនពេកព្រះម៉ែគង់គៀជួយថែកូនហ្នឹងឯងទឹកដបចុះហ្នឹងចុះទៅយកទឹកស្រង់នៅកន្លែងស្រះហ្មងហ្នឹងចាំយកឲ្យគាត់យកឲ្យបងដបទៀតទៅនៅក្រោមចែកបងប្អូននៅក្រោមអូតិចស្រួលហ៎ចាក់ស្រួលហើយតាមពេលហីហីតើចូលបាញ់ឲ្យគាត់ហូបបន្តិចមើលមានណាមានណាមិនមិនដល់ប្រសិទ្ធិ1ម៉ែត្រណាឯងហ្នឹងសម្មាទីដីអូរបស់ឃើញវាចង្អើនោះគេហៅតិចផ្ដាមភ្នំអូធំធំល្អម៉ែអូអូលោកឯងនោះនោះខណាខណាតែតង្កៀបក្ដាមពួរនៅក្នុងទឹកនោះអូក្ដាមភ្នំមកឆ្ងាយដាក់អំបិលប្រទេសមកត្រូវនោះ
lúc vừa đóតែបងសិនជំរាបសូមពុទ្ធគ្រូមិនដឹងមិនដាក់ទៅតាមប្រចាំចាល់អស់
hãy bài cho mình chéo anh phụ bánh đồ hãy đại trình sạc sạc đất lấy được sạc đầu gì đấy sạc sạc ពីទៅដៃខ្មែរទីណាតាំងលើតាមឋានលើខាងក្រមអូសរសៃសួស្ដីទាំងអស់ចាតែមើលប្លង់នឹងមួយមើលណាមើលប្លង់មើលបើកបើកគាត់មើលអត់ទេមើលរូបថតមែននេះបើករូបថតថតមែននេះគាត់មិនច្បាស់ទេគាត់អាចថតយកណ៎ថតមិញប្លង់នេះស្អាតណាស់ស្អាតមែនដែរនេះស្អាតចាអូមករកហើយបានថាគេថតឡាយណាយហ្នឹងអូយល់នេះជាអសនលោកអីអូអូនេះហើយនេះដែរហើយថាថតលឹងបាញ់សូអញ្ចឹងហ្នឹងហើយស្វាយគុំហ្នឹងជាបានទៅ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 ដល់ធូបបួងសួងដល់នេះបារមីភ្នំកន្លែងនេះហ៎បាទកន្លែងនេះបារមីភ្នំកន្លែងចំក្រោយគេហៅថាប្រាសាទទី1អានេះកំពូលហ៎អានោះប្រាសាទទី1ហើយចុះប្រាសាទចុះប្រាសាទនេះយើងរាប់ពីលើចុះក្រោមអូរាប់ពីលើចុះនេះទី1ទី2ទី3អូត្រូវយើងមកដល់ទី1ហ្នឹងចង់បញ្ចប់ចង់បញ្ចប់ហើយយើងហែងណាទី1នេះកំពស់25ម៉ែត្រ25ម៉ែត្រហ៎25ម៉ែត្រហ៎25ម៉ែត្រកំពស់ហ៎អូគាត់ចោលចូលទៅកំពស់25ម៉ែត្រដោយសារអីប្រាសាទស្រប់នេះគេថាអាសត្រូវវាបំផ្លិចផ្លាញបានស្រប់ចុះអស់នេះបាទនេះហើយនេះប្រះយសោរាប់នៅក្បាលតំណៃនោះបាទដាក់ឡើងនេះដាក់ជើងគម្រោដាក់ហ្នឹងណាជើងគម្រោជើងគម្រោត្រោអីត្រោឡើងវិញហ្នឹងសំយើងគ្រប់ព្រំមិនសាសនាគ្រប់ឡើងយសោអាសាទុគុញចៅសំតសេរីសុស្ដីសុខសប្បាយអីសាទុអាយទុគញ្ញាណតែលេខនេះស្គាល់ថាមកនេះខ្ញុំទៅនៅក្បាលនេះនេះមកប្រាប់ខ្ញុំសួរខាងព្រះចាក់មកហូតទៅមកបាទបូកសួរបាត់ដាក់ការសិនមកដាក់ការសិនទៅតែយើងបូកសួរទៅអញ្ចឹងតោះមកត្រង់ណាបងសុំសិនបងសុំសិនអញ្ចឹងបងសុំមកហៅសិនបាទនេះដូចព្រមសាសនាបាទព្រមសាសនានេះព្រះបាទនេះគេដាក់យូរដល់ទៅឡងនៅសាសនា
យកកាដាក់ដល់ថោដល់រថោដល់រថោនោះតានាមោតតពិវេតរន្តោសម្មាសម្ពុទ្ធសានមោតតពិវេតរន្តោសម្មាសម្ពុទ្ធៈមហាកាលិកោនាថោហេតយសបារណំពុរេវបរមីសពិបតោសម្ពុទ្ធមង្ហេតេនតជវជាណន្តុមេជីយមង្គលង្គយន្តោពុទ្ធិយមោលេសច្ចានង្ននទេវតិណោឯវំបានវិជ្ជាហោជាទុតិយមង្គលបរាជិតបលង្កេសិសេបន្តពិផងករតិកេសัพពិពុទ្ធានង្អង្គបតោភមោតតិជិនកតំទុមង្គលង្សុពភេតាមហោតិតំទុណោទុហុតោចតយប្រមចារយុបតិកិនង្កាយកម្មង្វាចាកម្មង្បតិកិនង្បតិកិនង្មនោកម្មង្បណៃតិទេបតិកិណាបតិកិណានកថាណភន្តិនទេបតិកិណេអ្នកទាំងឡាយទាំងពរទាំងស្ត្រីនោះជូននៅប្រយោជន៍ជូននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគដល់អ្នកព្រមទាំងញាតិទាំងឡាយគ្រប់គ្រប់គ្នាអ្នកគុណនៅណាអ្នកគុណនៅវត្តក្រមវត្តក្រមវត្តកេសខាកេសបាណាអាចារ្យអូប្រាប់អ្នកគុណចឹងមហោដែរអីបានដែរបាទទេអស្រួលយ៉ាស្រួលចាក់ចូលមកនេះតោះតាក់សបាយបងបាទសបាយបាទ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 ចាំទីទៀតទេទីទៀតអូបាទគេថាថាវឡើងលើឡើងលើឡើងឡើងលើហើយទីសានេះនេះនេះមកខាងនេះមកបាទខាងមុខនេះខាងមុខឯងខ្ញុំមកតិចបាទចាំបងចុះចូលចូលចូលចាយទៅបោះអ្នកបោះអ្នកទៅបាទអង្គុយបាទព្រៃនោះខ្ញុំមិនទៅមកមកទៅទៅតាមទៅមុនសិនណាមួយមួយសិនទៅមួយពីរបីបាទបាទបងប្រុសអូឡាឡាបងថតទៅទីណាទៅមកឡោះឡោះម្នាក់ណែបាទអត់ទេអត់ទេស្រីស្រីចាំខ្វះគាត់ហ្នឹងហើយបាទមួយពីរបីជំរុញឲ្យថតមួយដែរនេះនេះអូនអីអីចង់ធ្វើវីដេអូស្រីមិនថតវីដេអូណា1 2 3ក៏ថតវីដេអូដែរបាទ1 2 3បាទអរគុណច្រើនអស់សុ
ូមសុខសប្បាយទាំងអស់គ្នាបាទជើងចូលទៅក្នុងទៅហើយយើងចេញទៅពុយតាឌីចប់សុខសប្បាយគ្រប់គ្រប់គ្នាស្មើស្មើគ្នាបាទអរគុណច្រើនសុខសប្បាយចូលតាមនេះបាទចាក់ទៅហ៎យកតែក្បាលបាទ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 តោះចេញបាទ1 2 3បាទខ្ញុំដែរខ្ញុំដែរទៅចង់ជក់បានរូបភាពដែរបានរូបភាពដែរណាអូមិនមកមួយបីអូខ្លាញ់ខ្ញុំទៅជឿបាយការច្រើនណាចាវាតាក់ទៅវិញទៅចោលចឹងព្រៃបងបាយក្បាលបាយអីឡងជាមួយបាទមែនតាគាត់ទៅទីរបស់ខ្ញុំទាំងប្រាក់ហ្នឹងបាទត្រត្រោបាទជំនួយនេះគឺកន្លែងបោយតាឌី625ម៉ាច់លើទីក្រមកន្លែងគាត់បោយយ៉ាងខាងក្រោយអញ្ចឹងអញ្ចឹងហ៎អូយ៉ាមានលើស្មាតអាចឯណាមានផងខ្ញុំណាហ៎ស្មាតអាចមានប្រកាសវិញចូលចាបើនេះហ៎ស្មាតអីស្មាតទូរស័ព្ទតោះចូលកណោះល្អកណោះតោះកណោះអានេះហៅស្ពីមឆៅថតបាទយោយោប្រកបកណោចិត្តអត់ទេបាទ1 2 3 1 2 3បាទ1 2 3បាទអញ្ជើញឡើងថតឡើងនេះពួកនៅថ្មនោះថតទៅមើលឃើញបេតឡានយើងសបត់មិញអូហើយយើងឃើញខ្លួនយើងឡើងមកទៀតចឹងហើយអូនេះបងប្អូននេះណាគេដែរក៏ចុះទៅតាមនេះដោយឈ្មោះគេណាតាដល់ហើយអូរបរាយកន្លែងហ្នឹងហីនេះបើកឡានយកសបត់មិញអូនេះបងប្អូននេះបានបើកឡានហ្នឹងចឹងហ្នឹងស្រែកតែបែបលឺហីបងលឺលឺស្រែកតែលឺទេខ្យល់បោកបោណា5ម៉ែត្របងប្អូនហៅឡូស្រែកទៅស្រែកអូចិត្តភ័ក្ត្រាអូយគួយកន្លែងហ្នឹងឯងចាប់ចោលតោអងប្រយ័ត្នគួយមកគួយមកយ៉ាបែរទៅខាងនេះវិញហីមិញបែរមកចំកាមេរ៉ាបាទ1 2 3ល្ងឹតអត់បើល្ងឹតយកមួយចេញអត់អាល្ងឹតទេអាល្ងឹតនេះពាក់មួយពាក់មួយបាក់ជាងចឹងហ៎ជាងបាក់តាឌីជាមេតបនៅសតវត្សទី16 500ឆ្នាំមុនគាត់បានធ្វើសកម្មភាពនេះជាងអូបាទ1 2 3បាក់គាត់ប្រកាសចិត្តលើគាត់គាត់ទៅគាត់ពិសេសគាត់យកយកទៅមកដាក់ទៅពេងគាត់ម្នាក់ខ្លួនក្នុងអាងក្រមួយចឹងចឹងហ៎ចុះទៅក្រមហិចចូលក្នុងអាងគាត់ជាសតពាក់សតខាងពេមិនឲ្យថៃគាត់ស្គាល់ពីតបអូគាត់ជាចិត្តដូចជាតាមបានមួយជាចាញ់ក៏មួយជាយ៉ាងក៏មកទឹកដីយើងអញ្ចឹងតាឡើងមួយខែគួរសក្តិនេះនេះបងប្អូនខ្ញុំឈរនៅលើកំពូលកូនទៅចុយតាឌីពលតាឌីហ្នឹងខាងលើ620ក្រោមនេះ1គីឡូបាទជាកន្លែងខ្ញុំឡើងមកហ្នឹងបងប្អូនចំពុយតាឌីហើយចំបាទចំពុយតាឌីហ្នឹងគឺរបងហ្នឹងទៅអនាគតទៅខាងUNESCO ក៏ជួយតែតែ UNESCO ក៏ជួយខ្មែរយើងរៀបចំអនាគតទៅមុខវិញអីទៅនេះកន្លែងទៅណាមិនចោតទេចោតក្រោមប្រព័ន្ធ180ជាងក៏ថាបាទ
625 ម៉ែត្រ670គីឡូនេះស្វានោះមកថ្ងៃមានទឹកចោលប៉ុន្មានរយនេះប្រហែលថ្ងៃនេះអត់បាន100ទេអញ្ចឹងហ៎ទីមួយឃ្លៀងទីទីក្តៅនេះវាឆ្ងាយជុកកន្លែងនេះស្អីនេះកន្លែងវាយបានមិនលុបនេះកន្លែងពុយទៅនេះកន្លែងនេះអូបាទមកជួយទីទេបារមីលើកតាពីនេះកូនចាក់មកឆ្ងាយសុំស្ដីសុខនេះចម្រើនតាបានទៅសុខហើយសុខហើយយកនេះទៅទៅចាក់កៅអាផ្នាអីសុំមួយបាទក្រៃអត់ខកនេះទៅជាប់ភាសានេះជាប់ទៅលេងឥឡូវយើងសុំសុំអឺអូបងជួយជួយជួយបន្តិចនេះយើងថតទឹកគឺចាក់ទុកបាទនេះសុទ្ធហើយនេះគេលេងឲ្យកុំឲ្យយើងទៅពីបាទចាអរគុណបងបងអូនបងអរគុណយ៉ាងណាបាទត្រូវហើយបងប្អូនលោកជំនឿទៀតដូចគ្នាហ៎ព្រះឯងទៅ5គ្រាប់ទីបាញ់មកនេះនេះលោកបែកហ៎បងមើលទៅចាស់បាញ់ដែរទៀតប៉ះគ្រាប់បាញ់នេះប៉ះទីវាបាញ់ឲ្យចំប៉ុនអូណាខេយកចិត្តធ្លាក់ទីចំទៅនេះហ៎បាទឲ្យចាស់បាញ់នេះហើយហើយកន្លែងនេះក៏ពិតអត់នោះច្រើនច្រើនគេលុបកាសរៀនលុបអស់ហើយនេះកន្លែងលៀនខាងខ្ញុំនេះលៀនអីគេអឺលៀនខាងពួកខ្ញុំបងប្រយុទ្ធនេះត្រូវមកអូបិះដែរទៅទៅហ៊ានដែរលោកចាំនឹងតែចាំការនឹងអូបាទអូតែចូលកាត់នៅនេះចឹងហ៎ហើយនៅពាំងមុខហ្នឹងចឹងបាទលឺខ្លាំងអីអូមិនតែឡើងយូរទេទៀនខាងហ្នឹងហ្នឹងបើសិនចង់បាញ់បានសក្តិមុខព្រលឹងដូនតាជួយនឹងដូនតាយើងជួយខ្លាំងណាស់បាទដល់ពងយើងកន្លែងនេះស្អីគេនេះកន្លែងទីទីការស្រាហ្នឹងហើយដាក់នេះចាំទឹកចាំជួយចូលតិចទុកគាត់តិចសុំទុកទីកាវាយគាត់ទៅគាត់នៅចាំទឹះណាពូលោកពូកងទីនលោកបងចង់ទីនលោកបងកងតបសុំសុំសុំជាស្រ័យចាលឹងខាងមុខទីខាងមុខនេះអូខាងមុខនេះនេះបងលឹងជាតិខ្មែរមន្តីមានជ័យអស់ស្វាយកណ្ដោះណាអស់ស្វាយណាជុំជាស្ដីណាខ្ញុំឲ្យឃើញហ្នឹងអូបងកុំឲ្យឃើញបាទអត់អីទេខ្ញុំមិនខាងពលិកបើកោតបងសុំឲ្យបងបងមានតែកម្លាំងសម្លំទៅហេជូនពរបងធ្វើសង្ឃាទៅដោយសុវត្ថិភាពចាសាធុសាធុចាទៀតក្នុងក្រុមចាំហើយបងខ្ញុំបានជួយចាំអរគុណ
តែមកក្រុមទេបងឯងចុះមកខ្លួនឯងឡើងខ្លួនឯងចុះខ្លួនឯងគេមកប្រាប់ថាបាទណងអរគុណណាលោកបងបាទបាទតាមទៅតាមគាត់ប្រជីតោដែរតាមម៉ូតូរត់តាមម៉ូតូរត់តាមម៉ូតូឥឡូវចុះទៅវិញបងប្អូនទៅវិញលឿនយ៉ាងឡើងមកមកមុនមកម៉ូតូបឡនសល់2នាក់មានជើងពីរដៃពីរបានដើរនោះមកផ្លាស់គ្នាអត់មានដៃជើងហោះមានខំប្រឹងណាចាហើយយើងមានជើងពីរមកគេដោយឯងយើងបន្តស៊ូក៏ដើរប៉ុណ្ណឹងដើររួចហ្នឹងណាចឹងបានចំដើរហ្នឹងណាឃើញបងគិតវិជ្ជមានឯងគិតល្អធ្វើល្អបានហើយពេលបងតើទៀងឆ្មាបងថាសុំសេចក្តីសុខថាឡើងទៅមានកម្លាំងហើយអត់ក្តៅទេតិចតែបងដើរអត់មានកម្លាំងទេអូនពេលមានកម្លាំងព្រុសមកអញ្ចឹងហើយខ្យល់តែតិចស្រួលហ្មងទៅដូនតាឲ្យកម្លាំងពលេងហ្មងណាចាអញ្ចឹងហ៎អូលាបទឹកនៅខាងលើលក់ទឹកហ្នឹងបងណែមានលក់ទឹកលក់អីទឹកសាបម្ដបតិចខ្លះសេអើយមើលមានទឹកស្អីបូការីស្វេតអីបងណែបូការីស្វេតនេះមួយអានហ្នឹងលើភ្នំហ្មងបងមានក្រមុកកញ្ចោអូហោអីអត់អូននេះទឹកម្ដបឯងអត់អីមេទៀតឡំកុំយកទឹកផ្អែមចឹងបើផឹកទឹកផ្អែមកាន់តែស្រេកហើយអ្នកអូនណាទឹកសាមកដល់ទៀតនោះទឹកនឹងអត់ឆ្ងាញ់ទេទឹកមួយទៀតបានឆ្ងាញ់វិតាលអស់ហើយវិតាលអស់ទៅនេះបន្តពីទឹកតាលហ្នឹងអានេះមានការីស្វេតហ្នឹងហើយមិញហ្នឹងអស់នៅតែមកមកការីស្វេតបាក់ទេបាក់ទេអរិទ្ធកថៃទឹកវត្ថុហ្នឹងអាហ្នឹងប្រៃប្រៃចាអាមានជាតិរ៉ែកំផឹកចាំពេកបោះលុយគាត់ទៅឲ្យអូនបានថតរូបច្រើនមិញអូបាទស្វាចឹងហ៎បាទហូបលក់ក៏បានទៅបានបាទបាទប្រាក់ណាមកតាមនេះចឹងតាមតាមត្រីធម្មជាតិនោះតាក់តាក់ទៅណាមីអត់ចាំមិញត្រៃចូលធម្មជាតិទៅលើចាស់ទៅលើអ
មកដល់ហើយយើងធ្វើដំណើរចុះទៅវិញហើយបងប្អូនហ្នឹងហើយទៅចុះឆ្វេងឆ្វេងនេះទីនេះទី3ហើយទី4ហើយទី4ហ្នឹងបងណាលេទី4ណាបងថាយកទឹកយកចោលដល់បាត់ហើយមិនបាច់ទេអត់ទៅអត់ទៅឡៃឡានទៅយកទឹកអត់បងអរេអរេអត់យកអត់គុណទៅមិនប្រកព្រំទេប្រកព្រំគូក្បាលអើយមកអត់នេះអានេះយាយអូនខាងនេះចាខាងនេះបាទហើយមានទងសរាមចឹងល្អមិញក៏ចាំនៅខាងនោះហើយមិញយកបើថាចាំនៅខាងនោះគេថាលើក៏ចុះមកបាទចុះតឡាណោះចាំយូរពេកអំណោហើយចុះតឡាណោះហើយមកព្រៀងកណោមកឃើញវាចងាយអូផងឡើងឡើងណាថៃថៃហ៎ទៅថៃចឹងហ៎ប្រពុលបាយប្រពុលបាយប្រពុលបាយដើមប្រពុលបាយហ៎មានផ្លូវកាត់ទៀតយាយជិះណាគេអូនណាបាទបងគេមើលកោផ្លូវហ្នឹងចា៎ទីទៅមកវិញហ្នឹងទីទៅខ្មោបបងអូចំពោះបាទ
អរចាំក្រោមណាអត់មានដីលក់ស្រួលយប់នេះដល់បងឡានទៅវិញឆ្ងាយទៀតប៉ុណ្ណាទៀតដំឡឹងយ៉ា5ដំឡឹងនេះប៉ុណ្ណាទៀតអត់មាន10ដំឡឹងទេអីអត់មានទេបាក់ជំនឿតែមាន5មាន10ហែ10ទៅថែម5ទៀតអើបងមកចេះញ៉ាំចុះប្រាវាមិនណាប្រហែល5នាទីហ្នឹងប្រហែល10នាទី5 10នាទីបងប្អូនមកប្រហែលអ្នក10អ្នកឥឡូវដល់សល់12អ្នកចុះទៅវិញសល់12អ្នកតស៊ូទៅដល់លើកន្លែងទីគួតត្រង់ហើយមួយខ្ញុំបានទេចាញ់ហើយខ្ញុំប្រាប់ទៅចាញ់ខ្ញុំហើយណាចូលសូមអរគុណលោកទឹកដីហ្នឹងនំព្រះវិហារប្រសាទព្រះវិហារគុណចាំសូមអរគុណដល់កម្លាំងចិត្តកម្លាំងកាយអត់ខ្វល់អរគុណចាំមានក្រៃសុខសប្បាយតាមផ្លូវតទៅទាំងអស់មានតែក្រៃសុខសប្បាយអរគុណគុណចាំសូមអរគុណជាអ្នកកម្មការឡានអស់នៅនេះណានៅអត ហើយប្រះវិហារចោះទៅវិញហើយមួយហើយណែណែវត្តណែនេះវត្តមែនសិក្ខាគិរីស្វាហាបាទនេះវត្តហើយវត្តប្រាសាទគិរីវិហារបាទមកដល់វត្តទៀតដល់លើប្រះវិហារអូយប្រាំងអត់មានលោតម៉ាស៊ីនឲ្យចោលយ៉ាយ៉ាងណាចោលវិញស៊ីប្រាំងបដាណាអត់ទេអត់ទៅលេខលេខស៊ីប្រាំងនេះនោះអត់ដាក់លោតម៉ាស៊ីនហ្នឹងអត់
កាច់ពូលេងទៅ